ជាសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមលើកយកនៅម្ហូបដែលពេញនិយមមួយនៅខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យគឺជាសម្លខប្រហុកអញ្ចឹងយើងទៅមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំក្នុងការធ្វើខប្រហុកនេះគឺខ្ញុំមាននៅក្នុងរូបភាពនេះហើយមានជាប្រភេទទឹកអំពិលហើយនិងត្រប់ដែលខ្ញុំអត់បានដាក់បញ្ចូលសម្រាប់គ្រឿងផ្សំផ្សេងៗបងប្អូនអាចរកបាននៅក្នុង comment ខាងក្រោមខ្ញុំនឹងដាក់ចូលនៅក្នុង comment ហើយប្រភេទសាច់នេះគឺមានជាប្រភេទត្រីអណ្ដែងហើយនិងសាច់ជ្រូក3ជាន់ហើយបន្លែនៅក្នុងនោះបងប្អូនអាចពិនិត្យមើលបានដើម្បីកុំឲ្យខាតពេលយូរយើងមករំលីងគ្រឿងទាំងអស់គ្នាហើយគ្រឿងដែលយើងរំលីងដំបូងនេះគឺមាន3មុខគឺប្រភេទខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសហើយសូមបញ្ជាក់ប្រាប់បងប្អូនថាការលីងនេះលីងរហូតដល់វាឈ្ងុយហើយឆ្អិនល្អបន្ទាប់មកគឺយើងដួសទុកសិនប៉ុន្តែបញ្ជាក់គ្រឿងហ្នឹងគឺយើងអត់ធ្វើការបុកទេហើយនេះគឺយើងត្រូវការចៀនត្រីអណ្ដែងសិនប៉ុន្តែសូមបញ្ជាក់ថាត្រីអណ្ដែងចៀនផ្ទុះពេកតែអញ្ចឹងតែខ្ញុំថតរៀងពិបាកមើលទីអធិស្ឋានហើយនេះគឺយើងចាប់ផ្ដើមរំលីងខ្ទឹមដើម្បីចាប់ផ្ដើមដំណើរការក្នុងការស្លខប្រហុករបស់យើងសម្រាប់កន្លែងចំណុចនេះខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាភាគច្រើនបងប្អូននៅខាងភ្នំពេញរបស់យើងគឺគាត់ខម៉ាំហើយបើសិនជាបងប្អូនខម៉ាំអាចដាក់ម៉ាំនៅកន្លែងនេះហើយបើសិនជាបងប្អូនខប្រហុកដូចខ្ញុំបងប្អូនដាក់ប្រហុកកន្លែងនេះសម្រាប់ដំណើរការទាំងអស់គឺយើងអាចប្រើដូចគ្នាខុសតែគ្រឿងផ្សំមួយប្រភេទនេះទេអញ្ចឹងបើបងប្អូនយកតែខម៉ាំក៏បានយើងប្រើជាខប្រហុកក៏បានហើយពេលយើងឆាប្រហុកហើយគឺយើងចាប់ផ្ដើមដាក់សាច់ជ្រូក3ជាន់ដែលយើងចិញ្ច្រាំហើយចូលដើម្បីឆាឲ្យវាចូលជាតិជាមួយនឹងប្រហុករបស់យើងធ្វើរបៀបនេះរហូតដល់ប្រហុកហើយនឹងសាច់ជ្រូក3ជាន់របស់យើងបានចូលគ្នាល្អហើយបន្ទាប់មកនេះគឺយើងចាប់ផ្ដើមដាក់ស្ករត្នោតដើម្បីធ្វើការខចូលអញ្ចឹងការដែលយើងដាក់ស្ករត្នោតនេះគឺយើងកូរវាឬក៏ឆាវាជាមួយនឹងប្រភេទសាច់ជ្រូករបស់យើងហ្នឹងរហូតដល់សាច់ជ្រូកហើយនឹងស្ករត្នោតហ្នឹងចូលជាតិគ្នាល្អហើយនេះគឺជាដំណើរការខឲ្យបងប្អូនចាប់ផ្ដើមកូររហូតដល់វាឡើងពណ៌ក្រហមបន្តិចមកបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់គ្រឿងផ្សំបន្ទាប់ចូលគ្រឿងផ្សំបន្ទាប់នេះគឺដំបូងគេនេះគឺយើងចាប់ផ្ដើមដាក់ត្រីដែលយើងបានចៀនរួចហ្នឹងគឺយើងចាប់ផ្ដើមយកមកដាក់ជាមួយនឹងសាច់ជ្រូកហើយនឹងស្ករត្នោតរបស់យើងការធ្វើបែបនេះគឺឲ្យត្រីចូលជាតិល្អចាប់ជាមួយនឹងគ្រឿងដែលយើងបានដាក់មុនហ្នឹងគ្រឿងផ្សំបន្ទាប់ដែលយើងដាក់នេះមានស្លឹកក្រូចម្ទេសហើយនិងគល់ស្លឹកគ្រៃយើងដាក់ចាប់ផ្ដើមឆាជាមួយនឹងគ្រឿងបន្ទាប់ទៀតបងប្អូនអាចដាក់ទឹកថែមបន្តិចដើម្បីកុំឲ្យវាខ្លោចហើយសម្រាប់គ្រឿងផ្សំផ្សេងៗអត់មានអីច្រើនទេបងប្អូនគ្រាន់តែអាចថែមជាមួយនឹងប៊ីចេងតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្តិចហើយកន្លែងនេះគឺយើងថែមទឹកអំពិលបន្តិចដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់សម្រាប់គ្រឿងផ្សំរបស់យើងគឺយើងបានដាក់បញ្ចូលអស់ហើយនៅតែបន្លែបន្តិចទៀតនៅខាងក្រោយនេះហើយយើងចាប់ផ្ដើមឆារហូតដល់គ្រឿងនឹងចូលជាតិគ្នាល្អអញ្ចឹងគ្រឿងដែលយើងរំលីងមុនហ្នឹងគឺយើងចាប់ផ្ដើមដាក់ចូលកន្លែងហ្នឹងហើយបន្ទាប់ចុងក្រោយគេនេះគឺជាប្រភេទត្រប់ហើយយើងដាក់រំងាស់ត្រប់នឹងរហូតដល់វាឆ្អិនល្អព្រោះប្រយ័ត្នកន្លែងនេះបើសិនជាសោះពេកអាចឆៅអញ្ចឹងឥឡូវយើងចាប់ផ្ដើមទទួលបាននៅសម្លខប្រហុកបែបអ្នកបាត់ដំបងមួយចានដ៏ឈ្ងុយឆ្ងាញ់ពីអ្នកម្ដាយរបស់ខ្ញុំហើយខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនដោយស្មោះត្រង់ថាសម្លខប្រហុករបស់ខ្ញុំនេះគឺជាលើកទី1ហើយដែលខ្ញុំភ្លក់ស្នាដៃខប្រហុករបស់អ្នកម្ដាយរបស់ខ្ញុំពីមុនគឺយើងធ្លាប់តែញ៉ាំខម៉ាំហើយខ្ញុំអត់ដែលដឹងថាខម៉ាំហើយខប្រហុកនេះគឺប្រើវិធីសាស្ត្រជាមួយគ្នាទេតែទោះបីជាយើងលើកទី1មែនប៉ុន្តែសម្រាប់ខ្ញុំគឺខប្រហុកនេះមានរសជាតិឆ្ងាញ់មែនទែនហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តរបៀបស្លនេះហើយបើសិនបើមានមតិយោបល់អីផ្សេងៗសូមអាចដាក់ចូលនៅបន្ថែមនៅក្នុង comment ក្រុមការងាររបស់យើងរីករាយក្នុងការទទួលយកនៅមតិយោបល់កែលម្អពីបងប្អូនអរគុណច្រើនជាសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមលើកយកនៅម្ហូបដែលពេញនិយមមួយនៅខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យគឺជាសម្លខប្រហុកអញ្ចឹងយើងទៅមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំក្នុងការធ្វើខប្រហុកនេះគឺខ្ញុំមាននៅក្នុងរូបភាពនេះហើយ
មានជាប្រភេទទឹកអំពិលហើយនឹងត្រប់ដែលខ្ញុំអត់បានដាក់បញ្ចូលសម្រាប់គ្រឿងផ្សំផ្សេងៗបងប្អូនអាចរកបាននៅក្នុង comment ខាងក្រោមខ្ញុំនឹងដាក់ចូលនៅក្នុង comment ហើយប្រភេទសាច់នេះគឺមានជាប្រភេទត្រីអណ្ដែងហើយនឹងសាច់ជ្រូក3ជាន់ហើយបន្លែនៅក្នុងនឹងបងប្អូនអាចពិនិត្យមើលបានដើម្បីកុំឲ្យខាតពេលយូរយើងមករំលីងគ្រឿងទាំងអស់គ្នាហើយគ្រឿងដែលយើងរំលីងដំបូងនេះគឺមាន3មុខគឺប្រភេទខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសហើយសូមបញ្ជាក់ប្រាប់បងប្អូនថាការលីងនេះលីងរហូតដល់វាឈ្ងុយហើយឆ្អិនល្អបន្ទាប់មកគឺយើងដួសទុកសិនប៉ុន្តែបញ្ជាក់គ្រឿងហ្នឹងគឺយើងអត់ធ្វើការបុកទេហើយនេះគឺយើងត្រូវការចៀនត្រីដែងសិនប៉ុន្តែសូមបញ្ជាក់ប្រាប់ថាត្រីដែងចៀនផ្ទុះពេកតែអញ្ចឹងតែខ្ញុំថតរៀងពិបាកមើលទីអធិស្ស្រ័យហើយនេះគឺយើងចាប់ផ្ដើមរំលីងខ្ទឹមដើម្បីចាប់ផ្ដើមដំណើរការក្នុងការស្លខប្រហុករបស់យើងសម្រាប់កន្លែងចំណុចនេះខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាភាគច្រើនបងប្អូននៅខាងភ្នំពេញរបស់យើងគឺគាត់ខម៉ាំហើយបើសិនជាបងប្អូនខម៉ាំអាចដាក់ម៉ាំនៅកន្លែងនេះហើយបើសិនជាបងប្អូនខប្រហុកដូចខ្ញុំបងប្អូនដាក់ប្រហុកកន្លែងនេះសម្រាប់ដំណើរការទាំងអស់គឺយើងអាចប្រើដូចគ្នាខុសតែគ្រឿងផ្សំមួយប្រភេទនេះទេអញ្ចឹងបើបងប្អូនយកទៅខម៉ាំក៏បានយើងប្រើជាខប្រហុកក៏បានហើយពេលយើងឆាប្រហុកហើយគឺយើងចាប់ផ្ដើមដាក់សាច់ជ្រូក3ជាន់ដែលយើងចិញ្ច្រាំហើយចូលដើម្បីឆាឲ្យវាចូលជាតិជាមួយនឹងប្រហុករបស់យើងធ្វើរបៀបនេះរហូតដល់ប្រហុកហើយនឹងសាច់ជ្រូក3ជាន់របស់យើងបានចូលគ្នាល្អហើយបន្ទាប់មកនេះគឺយើងចាប់ផ្ដើមដាក់ស្ករត្នោតដើម្បីធ្វើការខចូលអញ្ចឹងការដែលយើងដាក់ស្ករត្នោតនេះគឺយើងកូរវាឬក៏ឆាវាជាមួយនឹងប្រភេទសាច់ជ្រូករបស់យើងហ្នឹងរហូតដល់សាច់ជ្រូកហើយនឹងស្ករត្នោតហ្នឹងចូលជាតិគ្នាល្អហើយនេះគឺជាដំណើរការខឲ្យបងប្អូនចាប់ផ្ដើមកូររហូតដល់វាឡើងពណ៌ក្រហមបន្តិចមកបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់គ្រឿងផ្សំបន្ទាប់ចូលគ្រឿងផ្សំបន្ទាប់នេះគឺដំបូងគេនេះគឺយើងចាប់ផ្ដើមដាក់ត្រីដែលយើងបានចៀនរួចហ្នឹងគឺយើងចាប់ផ្ដើមយកមកដាក់ជាមួយនឹងសាច់ជ្រូកហើយនឹងស្ករត្នោតរបស់យើងការធ្វើបែបនេះគឺឲ្យត្រីចូលជាតិល្អចាប់ជាមួយនឹងគ្រឿងដែលយើងបានដាក់មុនហ្នឹងគ្រឿងផ្សំបន្ទាប់ដែលយើងដាក់នេះមានស្លឹកក្រូចម្ទេសហើយនិងគល់ស្លឹកគ្រៃយើងដាក់ចាប់ផ្ដើមឆាជាមួយនឹងគ្រឿងបន្ទាប់ទៀតបងប្អូនអាចដាក់ទឹកថែមបន្តិចដើម្បីកុំឲ្យវាខ្លោចហើយសម្រាប់គ្រឿងផ្សំផ្សេងៗអត់មានអីច្រើនទេបងប្អូនគ្រាន់តែអាចថែមជាមួយនឹងប៊ីចេងតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្តិចហើយកន្លែងនេះគឺយើងថែមទឹកអំពិលបន្តិចដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់មានគ្រឿងផ្សំរបស់យើងគឺយើងបានដាក់បញ្ចូលអស់ហើយនៅតែបន្លែបន្តិចទៀតនៅខាងក្រោយនេះហើយយើងចាប់ផ្ដើមឆារហូតដល់គ្រឿងនឹងចូលជាតិគ្នាល្អអញ្ចឹងគ្រឿងដែលយើងរំលីងមុនហ្នឹងគឺយើងចាប់ផ្ដើមដាក់ចូលកន្លែងហ្នឹងហើយបន្ទាប់ចុងក្រោយគេនេះគឺជាប្រភេទត្រប់ហើយយើងដាក់រងាស់ត្រប់ហ្នឹងរហូតដល់វាឆ្អិនល្អព្រោះប្រយ័ត្នកន្លែងនេះបើសិនជាស្រស់ពេកអាចឆៅអញ្ចឹងឥឡូវយើងចាប់ផ្ដើមទទួលបាននៅសម្លខប្រហុកបែបអ្នកបាត់ដំបងមួយចានដ៏ឈ្ងុយឆ្ងាញ់ពីអ្នកម្ដាយរបស់ខ្ញុំហើយខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនដោយស្មោះត្រង់ថាសម្លខប្រហុករបស់ខ្ញុំនេះគឺជាលើកទី1ហើយដែលខ្ញុំភ្លក់ស្នាដៃខប្រហុករបស់អ្នកម្ដាយរបស់ខ្ញុំពីមុនគឺយើងធ្លាប់តែញ៉ាំខម៉ាំហើយខ្ញុំអត់ដែលដឹងថាខម៉ាំហើយខប្រហុកនេះគឺប្រើវិធីសាស្ត្រជាមួយគ្នាទេតែទោះបីជាយើងលើកទី1មែនប៉ុន្តែសម្រាប់ខ្ញុំគឺខប្រហុកនេះមានរសជាតិឆ្ងាញ់មែនទែនហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តរបៀបស្លនេះហើយបើសិនបើមានមតិយោបល់អីផ្សេងផ្សេងសូមអាចដាក់ចូលនៅបន្ថែមនៅក្នុង comment ក្រុមការងាររបស់យើងរីករាយក្នុងការទទួលយកនៅមតិយោបល់កែលម្អពីបងប្អូនអរគុណច្រើនI'm gonna go